ហារនីនៃរាជពុតនាដែលបានទទួលទានលៀងជាមួយនឹងព្រះអង្គនិងអ្នកមីនាងនៅឋានឯកអរដ្ឋទូតបារាំងសេសនាក្រុងញូដេលីក្នុងឆ្នាំ1965ពេលនោះព្រះអង្គម្ចាស់និងអ្នកមីនាងបានធ្វើអមន្តនាចំពោះខ្ញុំនិងស្វាមីខ្ញុំឲ្យទៅទស្សនារាជាណាចក្រខ្មែរនិងប្រាសាទអង្គរដែលជានិមិត្តរូបនៃភេទនភាពផ្នែកអរិយធម៌រវាងប្រទេសជាតិយើងទាំងពីរខ្ញុំសូមព្រះអង្គប្រទានសូមអ្នកមីនាងអភ័យទោសដែលពុំបានបំពេញកិច្ចចំពោះការអញ្ជើញដ៏សប្បុរសនោះក្នុងរយៈវេលា3ឆ្នាំមុននេះព្រោះស្វាមីខ្ញុំលោកប្រឈួនដោយជ្រាបពៀនហើយក៏បានសោយទីវង្គតក្នុងឆ្នាំនោះទៅឥឡូវដែលកូនប្រុសខ្ញុំបានចប់នៅការរៀនសូត្រហើយអាចនឹងគ្រប់គ្រងពេញលក្ខណៈនៃបេតិកភណ្ឌនៃគ្រួសារខ្ញុំក៏មានលទ្ធភាពធ្វើដំណើរមកកាន់ប្រទេសនៃប្រិយមិត្តខ្ញុំបានមកដល់ភ្នំពេញនៅថ្ងៃម្សិលមិញនេះនៅរាជធានីគេឲ្យព័ត៌មានមកខ្ញុំថាព្រះអង្គម្ចាស់ឈប់ធ្វើការនៅក្នុងកងយុទ្ធពលខេមរៈភូមិន្ទហើយព្រះអង្គស្ដេចជាងមកគង់នៅសៀមរាបដូច្នេះខ្ញុំសូមឡើងទៅសៀមរាបនាថ្ងៃនេះតាមរថយន្តដើម្បីបានថ្វាយបង្គំព្រះអង្គនឹងជួបអ្នកមីនាងសូមព្រះអង្គនិងអ្នកមីនាងកុំព្រួយនឹងខ្ញុំអ្វីសូមនៅចាំឯដំណាក់បានហើយសូមថ្វាយនឹងជូនសម្បត្តិនេះតាមផ្លូវអាកាសយានហើយសូមព្រះអង្គនិងអ្នកមីនាងទទួលជាមួយនឹងសារនេះនៅមេត្រីភាពដ៏ខ្ពង់ខ្ពស់នៃខ្ញុំម៉ាយ៉ានៃរាជពុតនាសូមមហារានីទទួលគេរវកិច្ចអំពីខ្ញុំដែលអរព្រះគុណជាអនេកចំពោះសុជនភាពយ៉ាងវៃយ៉សនៃព្រះអង្គបើខ្ញុំបានដឹងថាព្រះអង្គស្ដេចយាងទៅដល់ភ្នំពេញតាំងពីថ្ងៃម្សិលខ្ញុំច្បាស់ជាចុះទៅថ្វាយបង្គំនៅរាជធានីហើយសូមប្រទានទោសខ្ញុំស្មានថាព្រះអង្គគង់នៅភ្នំពេញហើយខ្ញុំបានជិះឡានពីបាងកកមកតាមបាត់ដំបងបើជាបានដឹងថាព្រះអង្គគង់នៅសៀមរាបខ្ញុំច្បាស់ជាកាត់មកថ្វាយបង្គំតាមស៊ីសុផុនមហារានីប្រទានព័ត៌មានចុងក្រោយនេះនាំមកខ្ញុំរឹងរិតតែមានសេចក្តីសោកស្ដាយយើងធ្វើអបរោនអបស្រួយផ្លូវថ្នល់នេះសូមព្រះអង្គម្ចាស់ស្ដេចយាងទៅក្នុងឡានខ្ញុំយើងនឹងសំណេះសំណាលតទៅទៀតខ្ញុំពុំបានយក chauffeur មកតាមទេសូមមហារានីមេត្តាអនុញ្ញាតខ្ញុំបើកឡាននាំផ្លូវស្ដេចទៅកាន់សៀមរាបខ្ញុំសូមហែនៅក្នុងរថយន្តព្រះអង្គ chauffeur ខ្ញុំនឹងបើកឡានតាមក្រោយជាកិត្តិយសធំណាស់ចំពោះខ្លួនខ្ញុំអរព្រះគុណជាទីបំផុតហើយសម្បូរទៅដោយប្រាសាទបុរាណទៀតផង
ដំណាក់នេះល្អប្រពៃណាផ្ទះនេះជាសំណង់ទំនើបពុំមានតម្លៃផ្នែកសិល្បៈនិងប្រវត្តិសាស្ត្រដោយប្រាសាទនៃមហារាជរដ្ឋពូតនាទេតាអ្នកនាងព្រះអង្គសុខសប្បាយជាទេសូមមហារានីប្រទានទោសនាគ្រីនិងខ្ញុំទើបនឹងសម្រេចថាត្រូវផ្ដាច់សមសង្វាសរវាងគ្នានឹងគ្នាសូមប្រទានទោសអរគុណណាស់នាងសូមនាងថ្វាយបង្គំមហារានីនៃរដ្ឋពូតនាព្រះអង្គពុំមានព្រះសុខភាពល្អទេក្រោយដែលលែងធ្វើ attaché militaire នៅ New Delhi មកខ្ញុំបានទៅធ្វើមេបញ្ជាការសឹកនៅរតនគិរី2ឆ្នាំរួចពីរតនគិរីគេបញ្ជូនខ្ញុំទៅត្រួតសេកតរឧត្តរមានជ័យអនុស្សាវរីយ៍នៃរតនគិរីគឺជំងឺគ្រុនចាញ់ដែលតាមយាយីខ្ញុំរហូតដល់សពថ្ងៃអនុស្សាវរីយ៍ឧត្តរមានជ័យគឺបាក់ជើងមកខាងដោយឡានខ្ញុំបានលោតទៅលើក្របបែកគិតទៅព្រះអង្គប៉ុន្មានឆ្នាំនេះក៏មានទុក្ខវេទនាធំណាស់ដែរ Monseigneur et son Altesse la Maharani sont servis.ទុក្ខវេទនាអស់ទៅនេះហើយដែលជាបុព្វហេតុបណ្ដាលឲ្យខ្ញុំលាចាកចេញពីកងទ័ពជាតិដោយសុំគេចូលកាន់និវត្តន៍ចំពោះការបម្រើប្រទេសជាតិហើយជាពិសេសការស្លាប់រស់ខ្ញុំពុំរុញរាទេតែខ្ញុំយល់ថាខ្ញុំមានករណីយកិច្ចឲ្យកន្លែងទៅ officier ក្មេងៗគេមានផ្លូវឡើងមកកាន់តំណែងនៃពួកយើងចាស់ចាស់ម្យ៉ាងទៀតសភាពទុនខ្សោយរបស់ខ្ញុំដែលខូចជើងមួយហើយច្រើនតែមាន crise de paludisme ផងទៀតនាំមកខ្ញុំបំពេញពលិកម្មជូនជាតិជាទាហានពុំមានប្រសិទ្ធភាពទេខ្ញុំសូមអរព្រគុណមហារានីដែលព្រះមេត្តាព្រមគង់នៅក្នុងគេហដ្ឋាននៃខ្ញុំទោះបីខ្ញុំអស់មានភរិយាហើយក្តីតាមការពិតខ្ញុំជាមនុស្សចូលទៅក្នុងសន្ធិប្រកាសនៃជីវភាព crépuscule de la vie ទៅហើយដូច្នេះ difference d'âge នៃយើងជាឧបសគ្គមិនឲ្យមតិមហាជនគេចចាមអារាមបានឡើយខ្ញុំក៏មិនមែនក្មេងទេគឺចាស់ហើយដែរព្រោះមានកូនកំឡោះពេញនីតិភាពទៅហើយក្សត្រីមានរាជបុត្រពីរកុមារណាខ្ញុំអរព្រគុណព្រះអង្គដែលប្រទាននាងសុភាពឲ្យមកកំដរខ្ញុំសុភាពគេជាកូនចៅអ្នកសៀមរាបគឺខ្មែរអង្គរសុទ្ធសាធនាងនេះច្បាស់ជាបានសប្បាយនឹងបម្រើក្សត្រីដោយនៅទ្រាំជំងឺខ្ញុំយូរខែហើយគួរឲ្យគ្នាអបសុកណាឥឡូវបានមហារានីយើងមកហាក់ដូចជាមានពន្លឺព្រះអាទិត្យចូលមកក្នុងរូងថ្មដ៏ងងឹតខ្ញុំអរគុណនាងណាស់ខ្ញុំម្ចាស់មានសេចក្តីសប្បាយពន់ពេកដែលក្សត្រីព្រះអង្គទ្រង់ព្រះរាជទានបម្រើជាស្នំផ្ទាល់
ប្រាសាទនិងវិហាររបស់ខ្មែរសិតសឹងជាសមិទ្ធិចម្លងពីប្រាសាទនិងវិហារក្លឹងគឺពុំមានសភាពខុសប្លែកអំពីវិមានសិលាឬរ៉ាណានៃប្រទេសឥណ្ឌាទេតាមដែលខ្ញុំបានសង្កេតមើលប្រហែលថ្ងៃនេះហើយឃើញថាពិតមែនតែអរិយធម៌របស់ខ្មែរបានក្រេបជញ្ជក់នៅរសជាតិនៃអរិយធម៌ឥណ្ឌាក៏ប៉ុន្តែខ្មែរចេះបង្កើតនៅទ្រង់ទ្រាយនិងក្បាច់ក្បូរដែលមានលក្ខណៈ original ណា Luc Bernard Grolier, conservateur d'Angkor. គាត់បានសរសេរអត្ថបទដូចតទៅនេះដោយមានចំណងជើងថា Ce que le Cambodge doit à l'Inde. Question délicate qui a fait couler beaucoup d'encre entre les partisans de l'Inde et les défenseurs non moins acharnés du Cambodge. Vaine querelle, problème mal posé. On ignorait alors à peu près tout des cultures pré-indiennes. On oubliait que la civilisation angkorienne a été précédée par 8 siècles d'histoire, au cours desquels les influences initiales, même très fortes, ont eu largement le temps de s'estomper. Que le Cambodge doive à l'Inde son existence en tant que nation, nul doute, tout de même que la France est née de l'occupation romaine. Mais après cela, et pratiquement dans le même laps de temps, il parvint à sa maturité, comme la France carolingienne. Ceci n'exclut pas cela. L'expérience historique montre que les grandes civilisations sont celles-là même qui ont subi les influences les plus marquantes, puis se sont montrées capables d'en tirer leur substance propre. De l'Inde, le Cambodge a reçu avec le sanskrit la culture dont celui-ci était le véhicule, depuis les religions jusqu'aux techniques. Il a aussi bien emprunté à la Chine maintes innovations, voire même certaines idées. Et plus d'une fois, au cours de son histoire, nous le verrons subir d'autres courants ou se mettre à l'école de l'étranger, de Java en particulier. Avec cela, et en fonction de son milieu, de son génie, il développa une personnalité par bien des côtés unique. Le corps est un cloaque, le réceptacle de toutes les impuretés. Celui qui sait considère la vie comme la lumière vacillante d'une petite lampe agitée par un vent violent et ne fait rien de ce qui ne doit pas être fait. Les sages doivent se hâter de sauver le trésor de la loi hors du corps en perdition, comme si celui-ci était une demeure en feu ou un navire coulant dans l'océan. S'élevant au-dessus de l'ignorance des mondes comme au-dessus des ténèbres de la saison pluvieuse, la loi du Bouddha brille comme la lune dans un ciel d'automne sur un monde purifié par ses soins. Ceux qui même en pensée écoutent sa voix qui purifie parce qu'elle enseigne le temps auquel doivent être accomplis les actes, ceux-là ont le bonheur d'aller au ciel. Celui qui ne s'efforce pas d'atteindre la délivrance céleste, celui-là est comme une hache qui va couper un jeune tronc. ជាពាក្យប្រែមកជាភាសាបារាំងដោយលោក Grolier អំពីសិលាចារឹកដែលមាននៅចិត្តយើងនេះការនិទានដ៏អស្ចារ្យនេះផ្ដល់នូវពាក្យចំនួនយ៉ាងតិចនៅខ្លឹមសារទូលំទូលាយជាអតិបរមានៃព្រះពុទ្ធសាសនា
Il souffrait des maladies de ses sujets plus que des siennes, car c'est la douleur publique qui fait la douleur des rois et non leur propre douleur. Bien que marchant en tête de la troupe des êtres d'élite, ce roi se fait solliciteur en pensant aux besoins de ses sujets. Plein d'une extrême sympathie pour le bien du monde, ce roi, de plus, exprime ce vœu. Tous les êtres qui sont plongés dans l'océan des existences, puissé-je les en tirer par la vertu du bonheur. Bernard Grolier, Ban Sossetha, Jayavarman VII est la plus fascinante personnalité de l'histoire khmer qui l'a marquée d'une empreinte ineffaçable. Quand il eut créé cette beauté unique, le Créateur se dit à lui-même, si celui-ci doit être l'objet à qui l'on compare, quel autre pourrait être l'objet à comparer? Rien ne saurait être comparé à sa beauté, quand bien même elle aurait subi quelque atteinte, car même enveloppée par l'éclipse, la lune conserve les traits aimables de son visage. Dès qu'ils l'eurent aperçu, les jeunes hommes dirent « Vous pouvez vous fermer mes yeux, car cet être charmant ne sortira plus un instant de ma pensée. » Sa taille svelte, gracieuse, brillante, qui parfume les orients de la senteur des plus précieuses essences, que décore de belles et somptueuses parures, l'emporte par son éclat sur toute la beauté du Dieu aux flèches fleuries, le Dieu de l'amour, et réjouit la terre comme le croissant de la lune naissante. Attiré par la fleur de sa gloire, sur le fruit de la beauté du manguier de son corps, l'abeille de l'œil des hommes ne pouvait plus s'en détacher.អ្នកប្រាជ្ញអឺរ៉ុបគេអះអាងថាសមិទ្ធិដ៏សម្បើមទាំងឡាយពុំអាចកើតបានតែដោយសារបច្ចេកទេសទេគឺត្រូវមានសទ្ធានិងស្នេហាជាមូលដ្ឋានផងដែរទើបផុសឡើងកើតការនេះពិតណាស់ព្រះអង្គម្ចាស់នាងសុភាពយកឱសថមកថ្វាយសោយសូមនាងអត់ទោសខ្ញុំជាមនុស្សភ្លេចភ្លាំងច្រើនណាស់ជាពិសេសចំពោះការទទួលទានថ្នាំសង្កូវមនុស្សនឹងថ្នាំសង្កូវរមែងតែខ្វះមិត្តភាពរវាងគ្នានឹងគ្នាតែការយឺតយ៉ាវរបស់ព្រះអង្គម្ចាស់ជាទោសកំហុសរបស់ខ្ញុំទេនាងព្រោះខ្ញុំបានសូមព្រះអង្គទ្រង់ពន្យល់អំពីអរិយធម៌នៃអង្គរខ្ញុំម្ចាស់សូមព្រះក្សត្រីទ្រង់ប្រទានទោសដោយពុំគួរហ៊ានមកគាត់នៅក្នុងទីនេះតែលោកជំទាវនៃឯកឧត្តម Ambassador ប្រទេស
ឥណ្ឌាប្រចាំរាជាណាចក្រថៃឡង់បានទូរស័ព្ទពីក្រុងតូទែលសៀមរាបមកព្រះដំណាក់ដើម្បីសាកសួរថាតើមហារានីទ្រង់ប្រទានគាត់បានទេអស្ចារ្យណាស់មិត្តខ្ញុំគេមកពីបង្កកដោយគ្មានប្រាប់ខ្ញុំឲ្យបានដឹងជាមុនសោះចូលមហារានីអនុញ្ញាតឲ្យខ្ញុំហែទៅដំណាក់វិញយើងនឹងសូមអញ្ជើញលោកជំទាវអំបាសាឌ្រីសឲ្យមកពិសាក្រយាអមព្រះអង្គក្សត្រីអរគុណណាស់មកសាសុភីអញ្ជើញមកក្នុងទីនាងនេះបានឬទេខ្ញុំម្ចាស់អរព្រះគុណជាតិទីបំផុតតែខ្ញុំម្ចាស់មានឡានផ្ទាល់ខ្លួននៃខ្ញុំម្ចាស់ហើយសូមនាងអញ្ជើញទៅកាន់រថយន្តនាងចុះចរិយាមាយាទល្អប៉ុនពេកហើយពុំមែនប៉ិនប្រសពតែក្នុងវិជាពេទ្យទេថែមទាំងចេះតាក់តែងបន្ទប់ខ្ញុំដំណាក់ព្រះអង្គហើយរវល់នឹងសម្លៀកបំពាក់របស់ខ្ញុំមិនឲ្យខ្ញុំពិបាកអំពីអ្វីសោះឡើយស្រីនេះប្រហែលជាគ្រប់លក្ខមែនរាជការជាតិដោយបានឃើញខ្ញុំឈឺទូរនទូរាគេក៏បង្គាប់ឲ្យនាងនេះដែលធ្វើការនៅអ៊ូពីតាល់សៀមរាបមកថែទាំខ្ញុំបានសួរនាងថាហេតុអ្វីក៏បំប្រមមានស្វាមីនាងនេះឆ្លើយថាស្នេហាតែវិជាពេទ្យនិងការជួយសង្គ្រោះមនុស្សមានរោគាព្យាធិការនេះដូចជាពិតណាស់ព្រោះមានសាស្ត្រាចារ្យក្មេងស្រស់គេចូលដណ្ដឹងពីខែមុននាងមិនព្រមទទួលពាក្យគេទេរីឯឪពុកម្ដាយនាងដែលជាអ្នកស្រែចម្ការគាត់ចង់ឲ្យនាងបានជាគូស្រករនឹងបងជីដូនមួយរបស់នាងគឺក្មួយបង្ការរបស់គាត់ដែលជាកសិករដែរខ្ញុំបានចង់ដៃប៉ារ៉ង់ទីស៊ីប៉ាស្យុងនៅត្រាក់តមួយឲ្យកសិករនោះតែនាងពុំព្រមធ្វើជាភរិយាគេទេមេត្តាអញ្ជើញអង្គុយខ្ញុំម្ចាស់អរប្រគុណទ្រង់ជាអណែកដែលប្រោសប្រទាននៃការជប់លៀងខ្ញុំម្ចាស់ចង់ធ្វើស្វាព្រៃឲ្យមិត្តមាយាដែលបានមកលេងនៅក្នុងប្រទេសព្រះអង្គស្អែកនេះឮថាត្រីជាថ្ងៃបុណ្យឯករាជ្យជាតិខ្មែរខ្ញុំម្ចាស់ចង់ទស្សនាពុនពេកណាស់នៅកម្មវិធីដ៏មហោឡារិករបស់យុវជនខ្មែរសំពូយកទៅវិញចាស់ខ្ញុំមិនឃ្លានទេ
ដូច្នេះខ្ញុំម្ចាស់សូមផ្ដាច់មហារានីពីព្រះអង្គម្ចាស់ហើយក្នុងរយៈ3ថ្ងៃនៃបុណ្យឯករាជ្យខ្មែរនៅភ្នំពេញខ្ញុំសូមក្សត្រីនិងលោកជំទាវអភ័យទោសដែលពុំអាចហែនឹងជូនទៅភ្នំពេញព្រោះខ្ញុំដើរចុះឡើងដោយពិបាកណាស់ព្រមទាំងមានគ្រីសដឺប៉ាលីឌីសជាញឹកញាប់ផងលោកអំបាសាដឺអ៊ីនយ៉ានៅភ្នំពេញលោកអាចហែហោមដោយមាំទាំជាងខ្ញុំឆ្ងាយណាស់ C'est au confluent de ce fleuve aux 4 visages que les Khmers d'aujourd'hui ont choisi de bâtir leur nouvelle capitale. Aux grandes chaussées angkoriennes, ils ont substitué de larges avenues. Ils ont domestiqué les flots instables du fleuve. Ils ont jeté sur lui des ponts. Ils ont remblayé les terrains inondables. Ils ont comblé les marécages. Ils ont percé des boulevards. Partout, ils ont établi des jardins. De vastes perspectives, tracées à l'image de celles de leurs ancêtres, ordonnent à nouveau leur espace. Mais elles rayonnent à présent depuis le monument de leur indépendance, résurgence moderne de leur art antique. Et sur cette terre nouvelle qu'ils avaient pliée à leur volonté, ils ont édifié des temples consacrés aux nouveaux dieux du XXe siècle. L'art dramatique, l'enseignement, la danse classique. Mieux encore que le palais d'hier, le palais d'aujourd'hui retrouve les règles architecturales d'autrefois. Les façades monumentales, les cours intérieures, les larges escaliers, les longues galeries, composent également le complexe sportif national où vont se dérouler les modernes jeux du stade. Mais ces lignes ultramodernes, cette harmonie d'un âge futur, se reflètent toujours, comme les tours d'Angkor Wat, dans les eaux tranquilles d'un bassin parsemé de fleurs de lotus. Comme la longue théorie des pèlerins jadis gravissait les pentes des nouveaux temples pour en prendre possession, aujourd'hui, la foule envahit les gradins et s'approprie le stade qui vient d'être érigé pour elle.
dignes fils et filles d'un peuple de bâtisseurs, toute cette jeunesse élève de nouveaux et éphémères édifices de muscles et de chair à la gloire du sport. Rien ne s'est perdu de la puissance et de l'ardeur qui animaient leurs lointains aïeux, et c'est sur cette ère que se forge la personnalité du peuple khmer de demain. Bong គ្មានពេលទៅរំរែកទេព្រោះបងត្រូវជួយផែនការ5ឆ្នាំសុផាឯងមិនខ្វះជើងគូទេកំឡោះមួយកំណោឯណោះបងឯងគ្មានជួយផែនការ5ឆ្នាំឯណាទេខ្ញុំដឹងហើយវិញ្ញាណបងឯងនឹកតែនាងសុភាពហ្នឹង អ
បងក្អល់ឯងចូលចិត្តលេងតែផ្ដេសផ្ដាំធ្វើឲ្យខ្ញុំខាតពេលវេលាបងសូមអូនមេត្តាសន្ទនាជាមួយបង2-3មីនិតព្រះអង្គម្ចាស់អតីតលោកចេះតែស្ទិញចង់បញ្ឈួនគ្រុនខ្ញុំប្រញាប់ទៅគាល់លោកផងមិនគួរបងធ្វើឲ្យខ្ញុំជឿចាវយ៉ាងនេះសោះព្រះអង្គម្ចាស់លោកមានព្រះគុណធ្ងន់ណាស់លើខ្លួនបងនិងគ្រួសារបងពុំមានចេតនាធ្វើឲ្យខូចប្រយោជន៍លោកទេតែលោកបានប្រទានត្រាក់ទ័រនេះមកបងដល់ពុកម្ដាយអូនឯងបានក្រាបទូលលោកពីអាទិត្យមុនថាគាត់សម្រេចផ្សំផ្គុំយើងទាំងពីរនាក់ក្នុងខែកដឹកនេះឯងឥឡូវជិតហួសខែកដឹកទៅហើយអាពាហ៍ពិពាហ៍យើងនៅតែជាសម័យទទេតើបងត្រូវសងត្រាក់ទ័រនេះទៅព្រះអង្គវិញព្រះអង្គលោកមិនត្រូវការយកត្រាក់ទ័រនេះទៅវិញទេលោកប្រទានដាច់ហើយចំពោះបងឯងលោកធ្លាប់តែឧបត្ថម្ភគ្រប់បែបគ្រប់យ៉ាងចំណែកខ្ញុំគ្មានជំពាក់អ្វីនឹងព្រះអង្គទេខ្ញុំសូមឲ្យតែព្រះអង្គលោកមេត្តាជួយឲ្យខ្ញុំនៅជាសិលីបាតេដដែលបងយល់ហើយតាមច្បាប់ធម្មជាតិបុប្ផាល្អគេមិនត្រូវការសត្វទន្លេស្រូបក្លិនគេទេគេសំដៅបែរទៅរកតែព្រះអាទិត្យហើយបើថ្ងៃនោះជ្រេចូលទៅក្នុងសន្ធិប្រកាសគេសម្គាល់ថាធ្វើឲ្យត្រជាក់ដល់ខ្លួនគេទៅទៀតសុខសប្បាយទេលោកជំទាវចាសុខសប្បាយជាទេ Merci កូនប្រុសលោកចិត្តរៀបអាពាហ៍ពិពាហ៍ហើយបាទ Excusez-moi madame ជាកិត្តិយសដ៏ខ្ពង់ខ្ពស់ណាស់ចំពោះភោជនីយដ្ឋានទូព្រះបង្គំដែលព្រះមហារានីស្ដេចយើងមកកាន់ទីនេះអរគុណណាស់ Mon chéri Mon amour As-tu pensé à ma position Bonសូមទោសអូនមានលទ្ធភាពចិញ្ចឹមបងឲ្យរស់នៅក្នុងជីវភាពដ៏ទូលំទូលាយក៏ពិតមែនហើយតែបងស្អប់ខ្ពើម
បរោះណាដែលរស់ដោយសារស្រីចិញ្ចឹមណា អូនលុបលាងនៅ jalousie ប្រចាំពុំកើតសោះក្នុងខ្សែភាពយន្តនីមួយៗឃើញតែបងអោបរិទ្ធស្រីស្រស់ស្រស់អូនឃើញសែនដាមួយរបស់បងនឹងគេម្ដងទៅជាឈឺក្អកល្បែងច្បាប់គីឡូឆាប់ហើយយ៉ាងនេះតើកន្លែងនេះពេញប្រតិមហារានីទេទេសភាពល្អណាស់តែខ្ញុំបារម្ភក្រែងព្រះអង្គម្ចាស់អឌីតលោកអាអន់ប្រតិព្រោះខ្ញុំជាភ្ញៀវរបស់លោកមើលបិណ្ឌរួយពុំប្រញាប់ប្រញាល់ឡើងទៅសៀមរាបវិញបែរទៅជាមកលេងមាត់សមុទ្រក្សត្រីបានទូរស័ព្ទទៅសុំច្បាប់លោកហើយតើម្យ៉ាងទៀតខានស្អែកនេះមហារានីនឹងស្ដេចវិលទៅសៀមរាបវិញម៉ាយ៉ាប្រហែលជាអមូរ៉ើសនឹងស្ដេចខ្មែរនេះហើយពុំមែនយ៉ាងនេះទេខ្ញុំស្គាល់នូវអង់គ្លេសហ្វ្រង់សេថៃឡង់ដេគេចង់ដណ្ដឹងក្សត្រីជាច្រើនហើយរូបឆោមនិងអាយុរបស់គេល្អហើយតែជាងព្រះអង្គម្ចាស់អឌីត ណាណាមានស្រីឥណ្ឌាម្នាក់រូបល្អអស្ចារ្យណាស់បងពុំដែលឃើញនៅក្នុងប្រទេសយើងទេពេលមុន C'est la Maharani de Rajputana. Mon ex-mari et moi avions fait sa connaissance à New Delhi. Oh, elle vient probablement visiter notre pays en touriste. Je ne voudrais pas que tu fasses sa connaissance. Partons. Maharani យើងមកដល់ហើយ ព្រះពរម្ចាស់ បានទូលក្សត្រាថាថ្ងៃនេះនឹងឡើងទៅសៀមរាបវិញហើយហេតុអ្វីក៏ព្រះអង្គនៅប្រកាយពលដោយខិតខំស្ដេចមកតាមខ្ញុំដល់ទីនេះដោយបានទទួលព័ត៌មានថាក្សត្រីគង់នៅកែបខ្ញុំចង់ស្ដេចយាងទៅទស្សនាភូមិខ្ញុំមួយនៅអូឈើទាលដែលជាទីសុខុមល្អអាចសប្បាយប្រហារតីអរគុណណាស់ខ្ញុំសូមអញ្ជើញលោកជំទាវទៅកំសាន្តដែរខ្ញុំម្ចាស់សូមថ្វាយបង្គំលាទៅបង្កក់វិញហើយប្តីខ្ញុំម្ចាស់ប្រច័ណ្ឌណាស់តែបាត់យូរក៏រករឿង Je prends ta robe puisque la camarade t'attend
លទ្ធភាពនាំនាងទៅមើលបុណ្យឯករាជ្យនៅភ្នំពេញពិធីបុណ្យរបស់ខ្មែរសម័យថ្មីនេះល្អអស្ចារ្យណាស់សុភាពជាខ្មែរអង្គរគេពុំសូវចូលចិត្តភ្នំពេញទេ